គោរពជម្រាបសួរបងប្អូនពុកម៉ែពូមីងយាយតាទាំងអស់បាទមួយរយៈនេះមានបងប្អូនជាច្រើនលោកចាប់អារម្មណ៍ទៅនឹងអឺការសាកឡានអគ្គិសនីណាបាទហើយគាត់តែងមកសួរថាយើងថាតើអឺការដែលយើងតឡើងសូឡាអាចយកទៅឲ្យគាត់សាកឡានអគ្គិសនីបានអត់អញ្ចឹងខ្ញុំបញ្ជាក់ឡើងវិញម្ដងទៀតថាឆ្នាំងសាកអគ្គិសនីបច្ចុប្បន្នដូចជាឡានមីនីតូចនេះគឺវាស៊ីតែ8អំពែទេបាទគេហៅឆ្នាំង3គីឡូ3គីឡូកន្លះចឹងណាហើយងាយស្រួលដែរទេគឺវាស៊ីតែ8អំពែទេអញ្ចឹងការតម្លើងសូឡាយើងតម្លើងតែ6គីឡូអីប្រើបានហើយសូឡា10ស្លឹកអញ្ចឹងណាអឺដោយឡែកវាក៏មានឆ្នាំងសាកមួយប្រភេទទៀតអឺវារហូតដល់ទៅ7គីឡូអញ្ចឹងវាស៊ី6 10អំពែអញ្ចឹងទៅបាទអញ្ចឹងជាក់ស្ដែងឡានតូចមីនីនេះឡានតូចតូចនេះគឺវាស៊ីតែ8អំពែទេនេះបងប្អូនឃើញនេះខ្ញុំបង្ហាញនៅលើអេក្រង់ណាអេក្រង់ផុស smart smart គីឡូណាបាទគីឡូគីឡូម៉ែត្របាទហើយគីឡូម៉ែត្រនេះគឺជាប្រភេទ Wi-Fi បងប្អូនអាចតាមដានការប្រើប្រាស់បានហើយយើងតម្លើងកូនទូទូចមួយចឹងទៅបាទនឹងផ្ទះចឹងទៅប្រើប្រព័ន្ធការពារម៉ាស់ដីម៉ាស់អីទៅឲ្យត្រឹមត្រូវទៅកុំឲ្យកុំឲ្យភ្លើងជ្រាបឆក់ជាមួយទូឡានណាណាបាទអញ្ចឹងក៏យើងប្រើបានហើយយើងមិនបាច់ចាំរោជាងល្អអីពេកទេបាទហ្នឹងហើយហើយដៃសាកវាគឺអញ្ចឹងបាទយប់ឡើងយើងដោតចោលទៅដូចឡានតូចអញ្ចឹងអឺវាតែសាកពេញតែ200គីឡូទេបងប្អូនណាបាទអញ្ចឹង200គីឡូជិះចងាយណាបាទអញ្ចឹងយើងសាកមកយប់អីពេញហើយបាទមិនដល់10ម៉ោងទេបាទតែជា6 7ម៉ោងអីពេញហើយហ្នឹងហើយហើយក៏មានប្រភេទអាធំដែរបាទដូចជាប្រភេទអានេះគឺឆ្នាំង37គីឡូកន្លះបងប្អូនណាហើយឆ្នាំង37គីឡូកន្លះហ្នឹងគឺវាអឺតម្រូវការភ្លើងរហូតដល់18អំពែ16អំពែអញ្ចឹងយើងតម្លើងវាធំតិចទៅយើងតម្លើង inverter ឲ្យបានដល់10គីឡូទៅបាទហើយ solar ប្រហែលជា20ស្លឹកនៅលើដំបូលនេះទៅយើងអាចសាកបានហើយបាទសាកពេលថ្ងៃអញ្ចឹងទៅបងប្អូនបងប្អូនចង់សាកយប់ដល់បងប្អូនធ្វើម៉េចឲ្យថ្មស្តុកហ្នឹងច្រើនប៉ុន្តែជាទូទៅបើសាកយប់យើងដកភ្លើងចេញពេលយប់គឺវាពឹងទៅលើថ្មហើយអញ្ចឹងបើថ្មនឹងតូចទេគឺគ្រាន់តែវាបញ្ចូលទៅឡានហ្នឹងអស់ហើយបាទវាយើងអាចបានប្រើឧបករណ៍ផ្សេងផ្សេងបានណាណាអញ្ចឹងជាទូទៅបើសិនជាបងប្អូនចង់ចំណេញការតម្លើងសូឡាគឺបងប្អូនសាកថ្ងៃទៅបាទសាកថ្ងៃទៅគឺសូឡាវា direct ចូលមកភ្លើងប្រើប្រាស់ទៅហើយសល់ប៉ុន្មានវាសាកទៅថ្មអញ្ចឹងឧបមាថាយើងតម្លើង20សន្លឹកលើដំបូលទៅ